ថ្ងៃនេះខ្ញុំមកណែនាំអ្នកទាំងអស់គ្នាពីកម្មវិធី Adobe Premium ដែលទើបតែបញ្ចេញនៅក្នុងApp Store ថ្មីៗរបស់iPhone ណាដោយសារតែខ្ញុំបានបញ្ចេញវីដេអូមុនទាក់ទងនឹង CapCut រួចហើយ CapCut Pro នៅលើប្រភេទ Android ឥឡូវនេះខ្ញុំបានមកបញ្ចេញជាមួយនឹង Adobe Premium ដែលអាចសរសេរអក្សរខ្មែរក៏ដូចជាកាត់តរូបភាពល្អជាង CapCut ដែលនៅលើiPhone អ្នកទាំងអស់គ្នាដែលប្រើ CapCut តែងតែធុញជាមួយនឹងវីដេអូពាណិជ្ជកម្មនៅពេលដែលចូលក៏ចេញពាណិជ្ជកម្មចេញក៏ចេញពាណិជ្ជកម្ម export ក៏ចេញពាណិជ្ជកម្មគឺវាពិបាកមែនទែនឥឡូវនេះខ្ញុំមកប្រាប់កលឹះហើយណាអញ្ចឹង iPhone គឺជាជំរើសទី1ដែលខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាដំបូងនៃការdownload ទៅកម្មវិធី Adobe Premium អ្នកទាំងអស់គ្នាចូលមកកាន់ App Store ហើយបន្តមកអ្នកទាំងអស់គ្នាវាយទៅលើពាក្យsearch រួចវាយថា Adobe ទៅពេលនោះអ្នកទាំងអស់គ្នានឹងឃើញវាដាក់ Adobe Premium Video Editor ចុចទៅលើនេះបន្តមកវានឹងចេញជាទម្រង់ PR មួយដែល logo របស់វាយើងចុចមកហើយបន្តមកយើងចុច download អ្នកទាំងអស់គ្នាដែលមិនទាន់ download ចូលទៅ download ទៅប៉ុន្តែបើ update download រួចចូលទៅ update ក៏ update ទៅពីព្រោះតែកម្មវិធីនេះត្រឹមតែដាក់ឲ្យ download ប្រើប្រាស់ថ្មីៗនេះទេតែរំលោភបានមួយថ្ងៃហើយវាអាច support ជាពិសេសគឺប្រើជាមួយនឹង font ខ្មែរបានតែម្ដងអ្នកទាំងអស់គ្នាដែលចូលចិត្តប្រើប្រាស់ជាមួយនឹងការកាត់តទៅលើរូបភាពវីដេអូតាមរយៈ iOS គឺអាចងាកមកប្រើជាមួយនឹងមុខងារនេះបានឥឡូវនេះខ្ញុំ done update រួចហើយខ្ញុំចូលមកកាន់ Premiere ហ្នឹងហើយចូលទៅដល់ពេលហ្នឹងខ្ញុំនឹងបង្កើតនៅ project មួយឬក៏ចុចកន្លែងបូកនេះមកហើយអ្នកទាំងអស់គ្នា select នៅវីដេអូដែលអ្នកទាំងអស់គ្នាចង់ដាក់ណាខ្ញុំចុចមួយហើយ next ចឹងខ្ញុំចង់ទៅ say caption នៅលើវីដេអូនេះហើយចូលក៏ដូចជាប្រើនៅមុខងារអក្សរខ្មែរគឺយើងចុចទៅលើពាក្យ title and caption ណាតោះមកយើងចុចទៅលើពាក្យអក្សរ T នេះដែលមានឈ្មោះថា title ហើយយើងសរសេរមកអក្សរខ្មែរមិនបាច់ទៅ convert អីទេសរសេរយក CEO អូខេដល់ពេលហ្នឹងវានឹង support អក្សរខ្មែរតែម្ដងអក្សរខ្មែរទាំងអស់នឹងចេញជាលក្ខណៈពេញលេញអញ្ចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសជាមួយនឹង edit text សម្រាប់ការអក្សរជ្រើសរើសជាមួយនឹង style ដើម្បីប្រើប្រាស់ជាមួយនឹងប្រភេទទំហំអក្សរក៏ដូចជា style កាត់ font color layout នៅកណ្ដាលនៅឆ្វេងនៅស្ដាំណាអូខេ text wise គឺអាចប្រើបានទាំងអស់អូខេអញ្ចឹងអ្នកទាំងអស់គ្នាខ្វាយមកបន្ទាប់មកអ្នកទាំងអស់គ្នាអាចធ្វើការ animate វាឲ្យទៅចេញជាដូចជានេះឲ្យវាដើរមកចេញដែរអូខេឬក៏ចេញ size អូខេអូខេបន្ទាប់មកយើងអាចធ្វើ opacity របស់វាបានឲ្យវាចេញស្ដើងក្រាស់ណាអូខេអញ្ចឹងការប្រើប្រាស់របស់វាគឺងាយស្រួលមែនតើអត់ទៅពិបាកទេនៅក្នុងហ្នឹងហើយបន្ទាប់មកយើងចង់ខាត់ចុចលើវីដេអូមកយើងអាចធ្វើការ split ហើយយើងអាចថយក្រោយវិញបានដូច CapCut ដែរណាហើយយើងអាចធ្វើការ refresh move off volume auto fade audio fade ហើយធ្វើការ unchain space យើងអាចធ្វើការ unchain ដូចជាអានេះយើងធ្វើការ sign in ជាមួយនឹងនេះខ្ញុំអត់ទាន់ប្រើទេកន្លែងនេះអញ្ចឹង remove background អូខេគឺប្រើបានហើយជាមួយនឹង adjust ពន្លឺ color highlight contrast brightness exposure wide អូខេគឺអាចប្រើបានមួយ set តែម្ដងងាយលោជាង CapCut Pro ទៀត M snare តែម្ដងហើយ background អ្នកនរគ្នាអាចប្រើបានទៀតគឺ M blur no អូខេជាមួយនឹង animate ក៏អ្នកនរគ្នាប្រើបានដែរអញ្ចឹងអ្នកនរគ្នាតាក់ទងជាមួយនឹងមុខងារដែលខ្ញុំបង្ហាញនៅលើ app Adobe Premium ដែលចេញថ្មីៗនៅក្នុង iOS អ្នកនរគ្នាអាចធ្វើការ download free តែម្ដងហើយកុំភ្លេចជួយទៅការ like និង share follow ផងដែរអរគុណច្រើន